ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅថ្ងៃទី6មិនិនាប្រជាពលរដ្ឋមួយក្រុមនិងអាជ្ញាធរនៅក្នុងខេត្តព្រះវិហារបានប៉ះទង្គិចគ្នាពាក់ព័ន្ធទៅនឹងទំនាស់ដីធ្លីក្នុងស្រុកគូលែនខេត្តព្រះវិហារការប្រឈមមុខដាក់គ្នាបានឈានទៅដល់ផ្ទុះជាអំពើហិង្សាដោយសារតែប្រជាពលរដ្ឋបានប្រើប្រាស់ដបសាំងកាំបិតនិងផ្គាក់ជាហេតុនាំឲ្យកងកម្លាំងផ្ទុះអាវុធតបតការប៉ះទង្គិចនេះនាំឲ្យភាគីសង្គមស៊ីវិលសម្ដែងនូវការសោកស្ដាយចំពោះហេតុការណ៍ដែលកើតឡើងបើតាមក្រុមអង្គការសង្គមស៊ីវិលអាជ្ញាធរជាកងកម្លាំងគួរតែបញ្ឈប់ការប៉ះទង្គិចជាមួយពលរដ្ឋដោយប្រើប្រាស់អាវុធរួចដោះស្រាយដោយសន្តិវិធីលោកនបុធីអភិបាលរងខេត្តព្រះវិហារបានបញ្ជាក់ឲ្យដឹងថាករណីនេះគឺប្រជាពលរដ្ឋបានទន្ទ្រានយកដីរបស់រដ្ឋហើយការប្រើប្រាស់វិធានការក្តៅរហូតដល់មានការផ្ទុះអាវុធគឺដើម្បីការពារខ្លួននិយាយលក្ខណៈគ្រួសារយើងយល់ថាពួកគាត់មានថាគាត់មានបើយើងនៅសល់ប្រហែល50នាក់ណាមានក្មេងមានក្មេងមានចាស់ដែលគាត់យកមកអញ្ចឹងណាតែគាត់ដឹងថាថ្ងៃយើងចង់អនុវត្តគាត់ទៅប្រមូលក្មេងប្រមូលអីយកមកអញ្ចឹងណាជាពិសេសមនុស្សស្រីបាទអញ្ចឹងហើយមុននឹងយើងអនុវត្តយើងបើយើងចង់ទៅដល់នោះមកម៉ោង7:00បើស្អីមិនណាបាទម៉ោង7:00យើងទុករយៈពេល72ម៉ោងដើម្បីឲ្យគាត់ទម្លាក់អាវុធមានថាគាត់មានតាំងពីស្ពានមានតាំងពីដកសាំងមានតាំងពីកវាត់មានតាំងពីបកាក់មានតាំងពីបថៅខ្វាយគ្រប់ដៃទាំងអស់ហ្នឹងណាយើងសូមអរគាត់ទម្លាក់អាវុធឲ្យចាក់ចេញដោយសន្តិវិធីគាត់អត់ទេបាទគាត់ដេញកាត់បាទអញ្ញាធរគាត់គប់ដល់សាំងបាទមើលលើអញ្ញាធរមានសមត្ថកិច្ចហ្នឹងណាបាទអញ្ចឹងហើយបាទយើងនៅតែស្នើសុំបន្ទូលថាបាទទោះបីគាត់ធ្វើប៉ុណ្្នឹងដោយអញ្ញាធរគឺមានការអត់ធ្មត់ណាបាទក្រុមការបញ្ជាផ្ទាល់របស់អាដាមធីសវណ្ណផលបាទនៅទីនោះផ្ទាល់បាទដែលជាបាប្រិញប្រធានបរិញ្ញាអមសាលាដំបងខេត្តព្រះវិហារមានតែគាត់នៅទីនោះផ្ទាល់ដើម្បីធ្វើការបញ្ជាអញ្ចឹងហើយបាទអាញាធរបាទលោកសុំបាទគោលការណ៍រួមអាដាមរាជាថាត្រូវតែអនុវត្តច្បាប់ក្នុងនាមរដ្ឋបាលខេត្តអាដាមបាលខេត្តលោកណាស់ដែលមានភ័យអត់ធ្មត់ថាកុំអាលអីបាទយើងបច្ចុប្បន្នចូលគាត់សុំឲ្យគាត់មេត្តាគាត់ចាក់ចេញទៅបាទយើងណែនាំគាត់ឲ្យចាក់ចេញទៅកុំឲ្យយើងពិបាកក្នុងការអនុវត្តច្បាប់ក៏ឲ្យមានទុះពីឯងព្រោះយកអត់ចាំឲ្យបងប្អូនប្រជាពលរដ្ឋមានទុះពីទេបាទអញ្ចឹងយើងអង្វរក៏គាត់គ្រប់បែបយ៉ាងទាំងអស់គាត់អត់បាទគាត់អត់ព្រមគាត់កាប់បាទគាត់នៅកាប់ទៀតបាទកាប់ទៀតក៏អញ្ញាធមបាទមានស្វ័យកិច្ចលោកសម្រាប់ចិត្តបាញ់បាទគាត់គេថាគាត់ផ្សាយទេបាទដើម្បីបំបាយគាត់ហើយក្នុងការស្ទូអាវុធនោះមិនមែនទេបាទអាវុធខ្លីគឺបាញ់ជើងគាត់ពីរបីតែគាត់ក៏មិនចូលមកកាប់ការពីខ្លួនទេអញ្ញាធមការពីខ្លួនទេអញ្ញាធមសម្រាប់កិច្ចការពីខ្លួនដើម្បីកុំឲ្យគាត់ចូលមកអញ្ចឹងណាព្រោះគាត់អូនដឹងហើយថាសត្វខ្វៅបាទឲ្យគាត់ដកឆ្លើយអញ្ចឹងនៅសត្វ30នាក់ជាងទេអញ្ចឹងណាលោកអៀងវុធីនាយកប្រតិបត្តិអង្គការសមត្ថកិច្ចកម្ពុជាបង្ហាញនៃការសោកស្ដាយដែលរូបភាពនៃការប៉ះទង្គិចរហូតដល់ការប្រើប្រាស់កំភ្លើងបែបនេះកើតឡើងខ្ញុំបានឃើញរូបភាពហ្នឹងនៅបណ្ដាញសង្គមដែរពីម្សិលមិញហ្នឹងហើយជាក់ស្ដែងខ្ញុំនឹងបានពីជម្រៅយល់ឲ្យបានល្អល្អថាតើដើមចមនៃវិវាទហ្នឹងយ៉ាងម៉េចណាប៉ុន្តែជារួមយើងមានការសោកស្ដាយមែនទែនតកតងទៅនឹងការប្រើប្រាស់នៅអាវុធនៅក្នុងស្ថានភាពនៃការតវ៉ាយើងមិនដឹងថាខាងអាជ្ញាធរគាត់មានផែនផលយ៉ាងម៉េចគាត់អាចថាជាការការពារខ្លួនប៉ុន្តែយើងដឹងហើយច្បាប់របស់យើងយើងមិនអោយមានការប្រើប្រាស់អាវុធដែលវាមិនសមស្របវាមិនស្របទៅនឹងស្ថានភាពដែលវាអាចទៅនឹងមានបញ្ហាទាក់ទងទៅដល់អាយុជីវិតរបស់ប្រជាពលរដ្ឋក៏ដូចជាវាបង្កឲ្យមានការភ័យខ្លាចទាក់ទងទៅនឹងការប្រើប្រាស់កងកម្លាំងជាដើមទាក់ទងទៅនឹងការតវ៉ាដោយសន្តិវិធីណាមួយដែលធ្វើឡើងពីប្រជាពលរដ្ឋយើងមានយន្តការច្រើននៅក្នុងការដោះស្រាយហើយយើងដឹងហើយបញ្ហាវិវាទដីធ្លីនេះវាមិនមែនជារឿងថ្មីទេវាមានជាច្រើនឆ្នាំមកហើយអញ្ចឹងយើងចង់ឲ្យមានការពិគ្រោះយោបល់មានការដោះស្រាយបញ្ហាហ្នឹងដោយសន្តិវិធីណាជៀសវាងការប្រើប្រាស់កងកម្លាំងប្រដាប់អាវុធអីហ្នឹងវាអាចនឹងមានបញ្ហាជាច្រើនដែលមិនសូវល្អជាពិសេសតើតើទៅនឹងមុខមាត់របស់រដ្ឋាភិបាលលោកវ៉ាន់សុផាតមន្ត្រីសម្របសម្រួលផ្នែកធុរកិច្ចនិងសិទ្ធិមនុស្សរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលើកឡើងថារូបភាពដែលកើតឡើងនៅក្នុងចំនួនដីធ្លីក្នុងស្រុកគូលែនខេត្តព្រះវិហារដោយអ្វីដែលធ្លាប់កើតឡើងទៅលើករណីបរិយាកាឡាបង្កក់ជាដើម
បញ្ហាពីម្សិលមិញនេះយើងមើលតាមคลิปវីដេអូហ្នឹងយើងសម័យទៅដល់កាលពីចំនួនបណ្ដាញប្រជាពលរដ្ឋចេញពីដីក្រហមពីបរិយាឡាពីបឹងកក់ពីកាអំពៅហ្នឹងណាយើងមើលទៅឃើញស្ថានភាពហ្នឹងទស្សនវិជ្ជាហ្នឹងប្រហាក់ប្រហែលនៅពេលនោះគឺថាអញ្ចឹងរហូតមកដល់បច្ចុប្បន្ននេះហើយជាអនាគតរាជរដ្ឋាភិបាលថ្មីមិនគួរមានរឿងនឹងកើតឡើងទៀតទេហើយបញ្ហាដែលកើតឡើងនេះគឺថាចោតប្រជាពលរដ្ឋថារស់នៅលើដីសាធារណៈបរដ្ឋដីក្រុមហ៊ុនអីចឹងលោកអំសំអាតនាយកទទួលបន្ទុកផ្នែកឃ្លាំមើលនៃអង្គការលីកាដូថានេះជារូបភាពដែលមិនគួរកើតឡើងតទៅសោះនៅក្នុងយុគសម័យនេះនេះវាជាករណីទី1ហើយនៃការវិវាទដីធ្លីនៅក្នុងឆ្នាំ2024ក៏ដូចជានៅក្នុងរាជរដ្ឋាភិបាលអាណត្តិថ្មីអាណត្តិទី7ដែលករណីវិវាទដីធ្លីនេះបង្កឲ្យមានការផ្ទុះអាវុធជាច្រើនគ្រាប់រវាងកងកម្លាំងសមត្ថកិច្ចជាមួយនឹងប្រជាពលរដ្ឋអញ្ចឹងករណីនេះយើងជាអង្គការសង្គមស៊ីវិលយើងយល់ថាវាមិនគួរកើតមានទៀតទេនៅក្នុងយុគសម័យនេះទៅហើយបញ្ហាដីធ្លីគួរតែត្រូវបានដោះស្រាយដោយសន្តិវិធីណាបាទហើយចំពោះកងកម្លាំងគ្រប់ប្រភេទនៅពេលដែលចុះទៅអនុវត្តឬក៏ទៅធ្វើការដោះស្រាយបញ្ហាណាមួយហើយបើសិនជាប្រឈមនឹងការផ្ទុះអាវុធគួរណាស់តែដកឃ្លាឬក៏ដកខ្លួនដើម្បីរកយុទ្ធសាស្ត្រដើម្បីរកដំណោះស្រាយថ្មីដើម្បីបញ្ជះនៅអំពើហិង្សាក៏ដូចជាការផ្ទុះអាវុធកើតឡើងពោះការផ្ទុះអាវុធយើងដឹងហើយថាសម័យសន្តិភាពទៅហើយយើងមិនចង់ឮនៅសម្លេងអាវុធនោះទេអញ្ចឹងបើអាចបញ្ជះបានគួរតែដកខ្លួននៅក្នុងការរិះរោកមធ្យោបាយឬក៏យុទ្ធសាស្ត្រថ្មីដើម្បីធ្វើការដោះស្រាយដោយសន្តិវិធីជាវិងការផ្ទុះអាវុធណាបាទលោកអៀងវុធីនាយកប្រតិបត្តិអង្គការសមត្ថៈកម្ពុជាជារួមបានន័យថាស្ថានភាពនេះវាអត់ល្អទេវាអត់ល្អទាំងសងខាងបានន័យថាប្រជាពលរដ្ឋក៏អាចប្រឈមទៅនឹងបញ្ហាសុវត្ថិភាពឬក៏អាចប៉ះពាល់ដល់អាយុជីវិតទៀតប្រសិនបើមានការប្រើហិង្សាជាដើមហើយខាងរដ្ឋាភិបាលត្រូវមានការប្រុងប្រយ័ត្នផងដែរថាតើការប្រើប្រាស់កងកម្លាំងហ្នឹងវាអាចជាអតិពលយ៉ាងម៉េចហើយវាសមស្របដែរទេនៅក្នុងកលវិសាមួយដែលកំពុងតែកើតឡើងនេះកន្លងមកយើងតាមដានយើងឃើញថានៅថ្មីថ្មីនេះក៏មានការប្រើហិង្សារវាងបុគ្គលិកក្រុមហ៊ុនហើយនិងប្រជាពលរដ្ឋដែលរួមប៉ះពាល់ដីធ្លីហ្នឹងក៏មានការប្រើហិង្សាដែរនៅខេត្តព្រះវិហារហ្នឹងយើងឃើញថាថ្មីថ្មីនេះគឺមានការកើតឡើងនៅស្ថានភាពហ្នឹងយើងជាខាងសង្គមស៊ីវិលមានការព្រួយបារម្ភហើយយើងសូមអំពាវនាវកុំឲ្យមានការប្រើប្រាស់នៅអំពើហិង្សាគ្រប់រូបភាពហើយយើងចង់ឃើញការពិភាក្សាឬក៏ការដោះស្រាយហ្នឹងធ្វើឡើងដោយសន្តិវិធីយើងមានយន្តការច្រើននៅក្នុងការដោះស្រាយអញ្ចឹងធ្វើយ៉ាងណាយើងបញ្ឈប់ឲ្យបាននៅការប្រើប្រាស់ហិង្សាមិនថាការប្រើប្រាស់អាវុធឬមួយក៏ក្នុងរូបភាពផ្សេងទៀតទេយើងត្រូវតែបញ្ឈប់នៅសកម្មភាពនេះវាអត់ចំណេញទាំងអស់គ្នាបាទលោកអំសំអាតនាយកទទួលបន្ទុកផ្នែកឃ្លាំមើលនៃអង្គការលីកាដូថាការផ្ទុះអាវុធដើម្បីដោះស្រាយបញ្ហាដីធ្លីនាំមកនូវការរិះគន់ដល់រដ្ឋាភិបាលកម្ពុជាករណីដីធ្លីនេះទៀតសោតក៏យើងឃើញថាមានការចាប់ខ្លួននិងឃាត់ខ្លួនមនុស្សជាច្រើនអ្នកផងដែរបាទដែលយើងមើលទៅជាករណីមួយដែលយើងមិនធ្លាប់ឃើញនៅប្រមាណឆ្នាំចុងក្រោយនេះទេបាទអញ្ចឹងការផ្ទុះអាវុធដើម្បីដោះស្រាយនៅបញ្ហាដីធ្លីនេះវាមិនមែនជារឿងដំណោះស្រាយល្អហើយវានាំឲ្យមានការរិះគន់ច្រើនទៀតចំពោះការពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សហើយក៏វាអាចធ្វើឲ្យរិះគន់ពីព្រោះការផ្ទុះអាវុធនៅមូលដ្ឋានប៉ុន្តែការរិះគន់វាអាចដល់រដ្ឋាភិបាលអញ្ចឹងចំណុចនេះយើងជាអង្គការសង្គមស៊ីវិលយើងមិនចង់ឃើញមានតទៅទៀតទេយើងជាអង្គការសង្គមស៊ីវិលយើងជំរុញធ្វើម៉េចឲ្យមានការអនុវត្តច្បាប់គោរពគោលការណ៍សិទ្ធិមនុស្សកាត់បញ្ជិះនៅការអំពើហិង្សា
hai ca đắc sài tương lai trở thua là đòi sân tự vị thí nhưng đòi à hẳn xa phụ bánh hà hẳn xa tu cao tranh bị phía kỳ nà cả đói tài đà rộng phá bạc bó hai nịa đà rộng phá bạc bó thông ngôn dân kế cứ bố rọt đạc miên là vụt đằng hai chẳng chùm nạch đi dương ông ca sân công dì vơ lời tại ông biêu và điêu xông công ai miền ca tu hợp vụt nực nông bánh hà đầy thí lý rồi có cả đắc sài đường đầy thí lý xông xoay rốt đồng đắc sài đòi sắp tự vị thí. Lúc văn sục hát môn trầy xâm rộp xâm rùa phần này thu được cách nâng sật mạng nô rồi bảo mạng chạm mạng đô sật thị mạng nô Campuchia bình thà ní chia rút hiếp ạc rõ mơ nâng chia ca rùm lục bằng biên sật thị mạng nô giang thôn thô. À nâng viết tệ tôn tập bánh hà nâng cứ thà ca pra phẩm lăng và thà nâng nhà thô môn trầy nà nô chạm mạng nô pra phẩm lăng hú hẹt nế. มันซ้ํามันมีสมมาตรมันมีตนยภาพระวงปฏิปรวัติเองปราก็ภลึงให้ទៅประชังជាមួយនឹងปฏิปรวัติខ្លួនឯងអញ្ចឹងឃើញថាវាអាក្រក់មើលទី1វាដិតតាមនៅអដែងនៃកិច្ចសព្វបតីយើងដែលកំពុងអធ្លាក់ចុះរួចស្រាប់ពីស្ថានភាពប្រទេសទៅប្រទេសនឹងការគោរពសិទ្ធិមនុស្សនឹងហើយហើយទី2ទៀតគឺថាហ្នឹងវាសំឡប់សិទ្ធិមនុស្សធ្ងន់ធ្ងរណាបាទតេតតងទៅនឹងបទឋានៈសិទ្ធិ ចំណុចអន្តរជាតិដែលរៀបថាបាល់យើងបានប្រោតចាក់បានណាបាទតាមពិតទៅអាការបណ្ដឹងចេញការផ្លាស់ប្ដូរទីលំនៅដោយសារគម្រោងអភិវឌ្ឍន៍នេះនៅក្នុងកតកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិកិច្ចសង្គមវប្បធម៌គណៈកម្មការសិទ្ធិកិច្ចសង្គមនិងវប្បធម៍ក៏បានផ្ដល់និយមនៅយ៉ាងច្បាស់ណាថាមិនហាមឃាត់ថាមិនអោយមានការដូរទីលំនៅជាប្រវត្តិដែល ប៉ះពាល់ដល់គម្រោងអភិវឌ្ឍន៍ណាមួយទេប៉ុន្តែត្រូវធ្វើឡើងដោយអស់ជំរឹះជំរឹះចុងក្រោយបំផុតហើយមិនត្រូវប្រើកម្លាំងប្រដាប់អាវុធដែលដូចជាលើកហ្នឹងប្រើអាហ្នឹងហៅថាប្រើកងកម្លាំងប្រដាប់អាវុធហួសហេតុហួសប្រមាណណាមិនមានសមត្ថភាពហ្នឹងអាហ្នឹងគឺថាកន្លែងហ្នឹងគឺរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរណាពាក់ព័ន្ធទៅនឹងហ្នឹងណា